ថ្នាក់ទីម៉ានណាកូន ថ្នាក់ទីមតៃ ថ្នាក់មន្ត្រីកូនណា បាទ តែខំរៀនកូនណាថាឆ្លាតកូនទៅអឺចំណាប់ហ្នឹង វាមនុស្សហេហេអូអូនក្មេងស្អីអញអញអាយុ50ជាងហើយហេអានេះចាច់បោកអញមែនទៅបាទនេះមើលតែប៉ុណ្ណេះអូលើសុតមកអើយអាតុកតុកសិនតុកសិនតុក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 ក្រោកពីមកក្រោកស៊ីមកចកនេះសិន មកចូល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 មកអឺអូនអូនអូនមកអឺមកអេអាចឹងតោះញ៉ាំញ៉ាំញ៉ាំមកណាតតតតមក โวยโวยปูปูปูตะมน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 แฮ่แฮ่แฮ่อู้นานอะไรอยู่เอาอะไรมาទៅឲ្យបានទៅអូនេះគេហ្នឹង មកមកអូអ៊ំអ៊ំអ៊ំពីកាអ៊ំពីកាអ៊ំអ៊ំពីកាដាក់គាត់ពីរដាក់គាត់ពីរមកអូយអ៊ំអ៊ំមកពីកាគាត់មកទៀតអត់មានក្មេងក្មេងដឹកដៃមកតមកអ៊ំមកមកមកជួយជួយខ្ញុំជួយមកនេះអ៊ំអ៊ំអ៊ំអូយអ៊ំអ៊ំអ៊ំពីកាអ៊ំ ណាណាក្មួយណា បាទបាទនំបញ្ចុកអ៊ំនំបញ្ចុកនេះនំបញ្ចុកនំបញ្ចុកនំបញ្ចុក អរគុណដល់លោកអើយ បាទបាទ ហ្នឹងហើយ ជួយជួយជួយអ៊ំជួយអ៊ំជួយជួយអ៊ំជួយណាអ៊ំណា រៀងរៀងពិបាកតិចក្មួយ ពីកាពីកាអឺបើជួយដឹកដៃអ៊ំតិចមកបើអើយអញអ៊ំជួយជួយជួយអ៊ំតតតអ៊ំត អត់អីក្មួយអត់អី បាទបាទអ៊ំបាទតតតតតមកមកមកចូលចូលចូលអើយគេធូរអស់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  ពូពូណាអូនមួយទៀត ហានៅអូនមួយទៀត បាទ ដូចស៊ីស៊ីមិនហ៎ ឌី តាកា កាតានោះពីកាក៏អូននេះទៅសាលានោះមក យកយកកូនគាត់ហ៎ មកមកមកក្បល់ហើយអ្នកចែកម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 កអូន ក្មួយអរគុណហើយលោកពូប៉ុន្តែក្មួយសុំមួយទៀតផ្ញើម៉ាក់ ហាសុំមួយទៀតអូនណានេះនេះនេះអីទេខំរៀនអូនខំរៀនណានេះយ៉ាប់ញ៉ាំម៉ាយ៉ាប់ញ៉ាំម៉ាទៅតាកូនមកតាកូនទៅកូនទៅតាមកតាមកមកអ្នកទីម៉ាណាអ្នកទីម៉ាណាអ្នកទីម៉ាណាកូន ថ្នាក់ទីមតៃ អ្នកមន្ត្រីកូនណាតែខំរៀនកូនណាថាឆ្លាតកូនទៅអឺចំណាប់ហ្នឹង វាមនុស្សហេហេអូអូនក្មេងស្អីអញអញអាយុ50ជាងហើយហេអានេះចាច់បោកអញមែនទៅបាទនេះមើលតែប៉ុណ្ណេះអូលើសុតមកអើយអាតុកតុកសិនតុកសិនតុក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 ក្រោកពីមកក្រោកពីមកចកនេះសិន អូយអត់ហើយ ចុយនេះនេះមិនយើងហ៎ នេះចំណែកយើងហ្នឹងអត់ចែកវាអត់ប្រុងទុកខ្លួនឯងហូបខ្លះហើយ អើយអស់កម្លាំងហ៎កម្លាំងដាក់មួយស្រង់មួយ ប៊ូស្រង់ប៊ូស្រង់មួយមើលហត់បាត់ទាំងបានប៊ូស្រង់ជាក់ជាក់គេមក ពីកម្លាំងព្រឹងមក ដាក់មួយសិនមើលឃើញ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 មាន power ហ៎ ដាក់ប៊ូស្រង់ពីកម្លាំងចឹងមកតោះតោះតោះយើងអូអូ រឿងឡៃហូប ហេអូនហេអានេះសក់អស់មួយទៀតហ៎ តអ៊ំមួយទៀត ប្រាប់គាត់ថារបស់យើងហ៎ អ៊ំមួយនៅរបស់ខ្ញុំហ៎អ៊ំ អូអូនឯងប្រុងអ៊ំនេះចាស់ស្លាប់មែនណាមើលនេះអ៊ំអត់មានដៃមិនជាងបងតែមើលនេះឃើញមិនមកអ៊ំសុំមកអ៊ំសុំមកក្មួយ ប៉ាមើលគាត់ចាយពីការទៀតណា តោះមិនបានយើងចាំញ៉ាំអីក្រៅមក មិនមកទីអីហូបក្រៅមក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 អ៊ំមកអ៊ំណាបាទបាទអីអ៊ំនេះជួយជួយអ៊ំជួយនេះអ៊ំ អូអស់ក្មួយក្មួយអាហើយហ្នឹងមែនកម្មវិធីបុស្រងក្មួយហើយបុស្រងមកប្រមាណកំប៉ុងមិនឲ្យពូមក គាត់គាត់ត្រង់ទៀតជួយជួយជួយតាតាជួយជួយអត់អីទេខ្ញុំធ្វើបនធ្វើទៀនទេខ្ញុំ អរគុណឲ្យក្មួយហើយហ្នឹងមែនកម្មវិធីអីគេបុស្រង កម្មវិធីប៊ូត្រង់នៅតាហ៊ានយើងនៅ ប៊ូហ្វេនោះបញ្ចុកសាមគ្គី ហ្នឹងហើយម៉ាក់ដឹងអីចុះ អរគុណឲ្យក្មួយអរគុណហើយ ចុកកាន់មិន ពីគាត់ពីការនេះចុះអ៊ំមិនគេពីការ មានណាអញមានបកាអីអញ ចឹងមុនមុននោះម៉ៃចុះ អើ ទៅសាលាម៉ៃដែរ អ៊ំអ៊ំអ៊ំលាសិនឲ្យក្មួយនំបញ្ចុកសុតអើយ បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកចូលរួមក្នុងកម្មវិធីបុហ្វេនំបញ្ចុកសន្តិភាពជូនវរៈកងទ័ពចំនួន3តោនដោយកម្មវិធីនេះរៀបចំឡើងដោយក្រុមហ៊ុនភេសជ្ជៈ Boostrong ដើម្បីរំលឹកនូវភាពឈឺចាប់ដែលកើតចំនួនព្រំដែនហើយក៏សូមអរគុណទៅដល់វរៈកងទ័ពខ្មែរដ៏អង់អាចក្លាហានស៊ូពលីជីវិតដើម្បីប្រទេសជាតិក៏មិនអោយជនណាមកឈ្លានពានយកទឹកដីខ្មែរបានសូម្បីតែមួយចង្អាមបានដែរសូម្បីតែថ្ងៃបុណ្យអុំទូកពួកយើងដើរលេងជួបជុំគ្រួសារយ៉ាងសប្បាយប៉ុន្តែបងបងទាហានពួកគាត់នៅតែយាមប្រចាំការជានិច្ច។ មិនបានទៅជួបជុំគ្រួសារឡើយឥឡូវប្រទេសជាតិយើងមានសន្តិភាពក៏ជាការរួមចំណែកដ៏ធំពីបងបងវរៈកងទ័ពដែរទើបប៊ូស្រងចិត្តល្អរៀបចំបុហ្វេនំបញ្ចុកសន្តិភាពជូនវរៈកងទ័ពពិសាថ្ងៃបុណ្យអុំទូកដើម្បីជាការអរគុណនៅវរៈភាពការពារមរណភាពទឹកដីរបស់បងបងកងទ័ពទើបប៊ូស្រងបានរៀបចំនៅកម្មវិធីនេះឡើងហើយខ្ញុំពិតជាអរគុណខ្លាំងមែនទែនចំពោះក្រុមហ៊ុនប៊ូស្រងដែលចិត្តល្អតែងតែជួយកន្លងមកជាចុងក្រោយខ្ញុំក៏សូមជូនពរទៅដល់ក្រុមហ៊ុនប៊ូស្រងឲ្យមានអតិថិជនកាន់តែច្រើននិងបន្តជួយដល់សង្គមជាតិទៅមុខបន្តទៀត។